បើនិយាយអំពី gaming laptop យើងប្រកាសជានឹកឃើញដល់ស្លាកសញ្ញានាគក្រហមរបស់ក្រុមហ៊ុន MSI ហើយថ្ងៃនេះផងដែរខ្ញុំនឹងយក laptop gaming mid rank មួយ model របស់ក្រុមហ៊ុន MSI មកធ្វើការ review ជូនអ្នកទាំងអស់គ្នាអូខេនេះជា gaming laptop series ថ្មីរបស់ក្រុមហ៊ុននេះ MSI ដែលមានលេខ model GP75 Leopard 9 SD ជាមួយនឹងចំនួនថ្មីការរចនាប័ទ្មថ្មីធ្វើឲ្យ laptop មួយនេះមានចំណុចល្អច្រើនជាងចំនួនមុនចំពោះ laptop MSI មួយនេះវាត្រូវបានរត់ដោយកម្លាំង CPU ចំនួនទី9 Core i7 9750H មាន6 cores និង12 thread រត់ក្នុងល្បឿន 2.6 GHz និង boost ឡើងដល់ 4.5 GHz អមមកជាមួយ RAM ទំហំ 16GB DDR4 Dual Channel និង storage ជាប្រភេទ SSD M.2 PCIe ល្បឿនលឿនទំហំ 512GB ហើយ GPU គឺ Nvidia GTX 1660 Ti ចំនួនថ្មីមាន VRAM 6GB ទៅលើរូបរាងអ្នកទាំងអស់គ្នាប្រកាសជាគិតថាវាគ្មានអីខុសប្លែកពីចំនួនមុនប៉ុន្មានទេតួខ្លួនធ្វើឡើងពី Aluminium និង Plastic បែបពណ៌ Matte Black អមនឹង logo នាគកំណាច MSI ជាមួយនឹងខ្សែឆ្នូតបន្ទាត់2តែវាមិនមានភ្លើង RGB នោះទេមានន័យស្អាតយ៉ាងដែរបើក្រឡេកមើលទៅខាងក្នុងយើងនឹងឃើញវាប្លែកព្រោះរដងវាមានពណ៌ខ្មៅតែលើកនេះ MSI បានផ្លាស់ប្ដូរវាទៅជាពណ៌ប្រផេះឬបែបទឹកប្រាក់ជាមួយការ design រូប spacecraft ព័ទ្ធជុំវិញមើលទៅ cool ហើយប្លែកមែនទែននិយាយពីខាងក្នុងអញ្ចឹងទៅលើ keyboard វាត្រូវបានផ្គប់ផ្គង់ដោយក្រុមហ៊ុនស្លាប់មិនដល់ឈ្មោះព្រោះមិនដល់តកលគឺ Steel Series keyboard គឺជាប្រភេទ RGB per keys រំលេចទៅដោយពណ៌ចម្រុះជាមួយ effect ជាច្រើននិយាយរួមគឺកប់ខ្លាំងមែនទែនវានៅតែជា keyboard ល្អសម្រាប់នាមបច្ចុប្បន្នមិនថាពេលវាយឯកសារឬលេង game វាមានសំឡេងស្ងាត់មានអារម្មណ៍ល្អនិងងាយស្រួលចុចមែនទែននៅត្រង់កន្លែងប៊ូតុង power យើងនឹងឃើញមានប៊ូតុង2ផ្សេងទៀតដែលមួយជាប៊ូតុងសម្រាប់ផ្លាស់ប្ដូរ effect ភ្លើង keyboard ទាំងមួយទៀតសម្រាប់បង្កើនល្បឿនកង្ហារវានឹងជួយបន្សាបកម្ដៅនៅពេលដែលយើងលេង game ឬរ៉ានកម្មវិធីធំៗតែសំឡេងកង្ហាររៀងលឺខ្លាំងបន្តិចតែបើសិនជាយើងពាក់កាសនោះយើងមិនចាប់អារម្មណ៍វាប៉ុន្មាននោះទេងាកមកមើលផ្នែកចំហៀងខាងឆ្វេងយើងនឹងឃើញមានរុនចាក់សោរុនបញ្ចេញខ្យល់រុន Killer Internet រុន HDMI និង Mini Display សម្រាប់តភ្ជាប់ទៅកាន់ monitor អមនឹង USB Type A និង Type C 3.2 ចុងក្រោយគឺរុនដោតម៉ៃនិងកាសហើយនៅខាងស្ដាំវិញយើងឃើញមានរុនបញ្ចេញខ្យល់រុនសាកថ្មនិង USB 3.1 Type A ចំនួន2ចុងក្រោយគឺរុន slot សម្រាប់ដាក់ SD cardការធ្វើតេស្ត Cinebench ទៅលើ CPU ចំនួនថ្មីនៅលើ laptop មួយនេះឃើញថាវាពិតជាខ្លាំងដោយ multi-core វាទទួលបានពិន្ទុ1241រីឯ single core វាទទួលបានពិន្ទុ185និយាយរួមវាលឿនជាងចំនួនទី8ប្រហែល 10% ហើយការធ្វើតេស្ត benchmark ទៅលើ GTX 1660 Ti 6GB នៅលើ 3D Mark Future Strike វាទទួលបានពិន្ទុសរុប13683និយាយរួមកម្លាំងប៉ុណ្ណេះវាអាច run game ចេញថ្មីហ្គេមដែលមាន graphic ធំគឺបានទាំងអស់ហើយយើងក៏បានធ្វើការតេស្តទៅលើហ្គេមមួយចំនួនផងដែរដូចជា Call of Duty World War 2ក្នុងកម្រិត Ultra Setting និងបិទមុខងារមួយចំនួនវាទទួលបាន104 frame ជាមធ្យមភាព PUBG ជាមួយ Ultra Setting ទទួលបាន112 frames GTA 5 ទទួលបាន97 frames ហ្គេមចុងក្រោយគឺ Dota 2 ទទួលបានរហូតដល់125 framesអ្វីដែលធ្វើឲ្យការលេងហ្គេមលោកស្ពុតមួយកម្រិតទីនោះគឺការចូលរួមយ៉ាងសំខាន់ពី screen របស់ laptop មួយនេះជាមួយទំហំ 17.3 inch វាមានហ្គេមខ្លីជាប្រភេទ Thin Bezel អាចបង្ហាញរូបភាពក្នុងកម្រិត Full HD ជា panel IPS បូករួមជាមួយ refresh rate រហូតដល់ 144Hz អញ្ចឹងវាជាអេក្រង់ល្អជាពិសេសវាល្អសម្រាប់អ្នកចូលចិត្តកែរូបភាពនិង design ជាមួយកម្រិត sRGB 90% និង Adobe RGB 71% ការបង្ហាញពណ៌គឺច្បាស់ដិតល្អហើយអ្នកទាំងអស់គ្នានឹងរីករាយក្នុងការទស្សនាវីដេអូឬលេងហ្គេមចេញពីអេក្រង់ដ៏ល្អមួយនេះម៉ាស៊ីនខ្លាំង CPU GPU កប់
ចឹងអ្នកទាំងអស់គ្នាប្រកាសជាខ្វល់ទៅលើរឿងកម្ដៅតែបើតាមការតេស្តជាក់ស្ដែងនៅលេងហ្គេមប្រហែលជាង2ម៉ោងខ្ញុំអាចនិយាយបានថាវាមិនមែនជាបញ្ហានោះទេព្រោះថា MSI បានដាក់ប្រព័ន្ធបន្សាបកម្ដៅ Cooler Boost 5ជាមួយដៃត្រជាក់7សរសៃបូករួមនឹងរុនបញ្ចេញខ្យល់ធំៗ2នៅពីក្រោយនិង2ទៀតនៅសងខាងជាលទ្ធផលគឺវាជួយបានច្រើនទោះបីលេងហ្គេមរយៈពេលយូរក៏មិនមានអារម្មណ៍ថាក្ដៅត្រង់ចំណុចដាក់ដៃនោះទេថ្មនៅលើ laptop មួយនេះមានទំហំ6 cell ភ្ជាប់បុកជាមួយ adapter កម្លាំង180 W តាមការតេស្តជាក់ស្ដែងដោយចាក់វីដេអូ YouTube 1080p search internet និងវាយឯកសារមួយចំនួនវីដេអូបានប្រហែល3ម៉ោងជាងដោយទម្លាក់ពន្លឺអេក្រង់មកត្រឹម 30% និងបិទភ្លើង RGB នៅលើ keyboard រីឯលេង game វិញវីដេអូបានជិត1ម៉ោងដែរតែសម្រាប់កម្លាំងថ្មប៉ុណ្នេះខ្ញុំគិតថាវាគ្រប់គ្រាន់ហើយសម្រាប់បំពេញការងារផ្សេងៗSpeaker មួយគូកម្លាំង3 W នៅលើ laptop នេះអាចបញ្ចេញសំឡេងបានច្បាស់ល្អជាមួយកម្រិតសាច់បុកបាក់ខ្លាំងគួរសមហើយនេះជាសំឡេងតេស្តផ្ទាល់ចេញពី laptop នេះដល់សន្ទះបាតខាងក្រោមចេញយើងនឹងឃើញមាន slot សម្រាប់ការ upgrade ផងដែរក្នុងនោះ MSI បានអនុញ្ញាតឲ្យយើងដាក់បន្ថែម Hard Disk 2.5 inch ដែលវាភ្ជាប់មកជាមួយជើងដំណមកស្រាប់ក្នុងប្រអប់និងមួយទៀតគឺ slot M2 PCIe អញ្ចឹងយើងអាចប្រើប្រាស់ M2 បានរហូតដល់ពីដើមដោយប្រើ Retro ក៏បានឬបែក drive ពីរផ្សេងគ្នាក៏បានសរុបមកចំពោះ laptop MSI GP75-9SD មួយនេះវាដើរត្រូវចំណុចអច្រើនវាមានកម្លាំងខ្លាំងមិនថាលេង game design គូប្លង់ render video គឺវាអាចបំពេញតម្រូវការយើងបានទាំងអស់បូករួមជាមួយភ្លើង keyboard ដ៏ស្រស់ស្អាតអេក្រង់ load ដល់ 144Hz វាកាន់តែទាក់ចិត្តយើងមួយកម្រិតទៀតអ្វីដែលពិសេសវាមានការធានារហូតដល់រយៈពេល2ឆ្នាំហើយបើយើងគិតថាកម្លាំងប៉ុណ្នេះនៅរៀងស្ទើរអ្នកទាំងអស់គ្នាក៏អាចជ្រើសយក model GP75-9SE ដែលវាលោតដល់ graphic RTX 2066G អញ្ចឹងវាបន្ថែមកម្លាំងប្រមាណ 20% ពីលើនេះទៀតសម្រាប់ model MSI GP75-9SD កំពុង review នេះវាមានតម្លៃ$1499ជាមួយ GPU GTX 1660 Ti រីឯ model MSI GP75-9SE វាមានតម្លៃ$1599ជាមួយ GPU RTX 2060អញ្ចឹងអ្នកទាំងគ្នាអាចស្វែងរកទិញបានដែលមាននៅ Vintage Computer ទាំង3សាខាលើពីនេះរាល់ការជាវ laptop MSI យើងនឹងទទួលបានការ free អីវ៉ាន់បន្ថែមផងដែរអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះបើសិនជាមានកំហុសត្រង់ណាក៏សូមអធិស្ឋានហើយអ្នកទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះ laptop MSI មួយនេះជួបគ្នានៅវីដេអូក្រោយទៀត